ម៉ាលហនុគ្រូក្បាលហាត់បណាខ្លួនឯងក្បាលហាត់បណាអ្នកគ្រូក្បាលសូមបកកជួនទី3នៃអគារអូឡាំជាបងបងការជួយដល់បងប្អូននៅក្នុងការថែទាំសុខភាពរបស់លោកអ្នករៀងរាល់ថ្ងៃបាទចិត្តដូចអ្វីដែលបងថាបានតែប្រកាន់ពីមកបាទថ្ងៃនេះគឺថ្ងៃសង្គមបាទឆ្លុះថាថាសុខភាពបាទជំនួយអេកស្ពូបាទដែលនិយាយធ្វើការសង្គមថ្ងៃនេះគាត់ក៏ហើយក៏មានការរកសម្ភារៈជួយថែទាំដែរបាទថ្ងៃនេះបានមកធ្វើម្ចាស់បាទខ្សែវត្តមានភាពអរិយភាពរបស់ថ្ងៃនេះគឺបានទៅបានអស់ហើយពីរបស់ដែរអរគុណចិត្តយោបាយរបស់លោកអរុណទទួលអធិស្ឋានផងដែរបាទពួកកាតាមបានប្រកា